គេឃើញខ្ញុំខ្មៅគេថាខ្ញុំឆៅប៉ុន្តែបេះដូងខ្ញុំកាន់តែបិចខ្ញុំធ្វើលើគេថាខ្ញុំឡប់បើគេនេះស្អប់ឲ្យធ្វើយ៉ាងម៉េចគេមានលុយគេថាគេលយគេថាយើងសយដឹងធ្វើយ៉ាងម៉េចពួកអាចឆ្កែនេះបានតែឈួតបើវាប្រឹងអួតពួកអាចឆ្កែមានល្បិចគេឃើញខ្ញុំខ្មៅគេថាខ្ញុំឆៅប៉ុន្តែបេះដូងខ្ញុំកាន់តែបិចខ្ញុំធ្វើលើគេថាខ្ញុំឡប់បើគេនេះស្អប់ឲ្យធ្វើយ៉ាងម៉េចគេមានលុយគេថាគេលយគេថាយើងសយដឹងធ្វើយ៉ាងម៉េចពួកអាចឆ្កែនេះបានតែឈួតបើវាប្រឹងអួតពួកអាចឆ្កែមានល្បិចគេលយជារឿងគេមើងងាយអញអញមិនយល់ទេបានតែលយនៅមុខគេដល់ចូលផ្ទះវិញម៉ែវាជេពួកអាននឹងអ្នកលេងបានតែមាត់បាសស្បែកជើងផ្ទាត់ដែររត់ហុយដីស្គាល់មេតបដែរទេដើរចេញក្រៅនេះគេហៅមេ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 មុខរៀងឌឺយប់ឡើងអត់ដេកវាដើរវែកញែកទៅរឿងរបស់គេសំដីលយណាស់អ្នកចោលពើងស្បាស់បែអត់សុកណាស់តទៅជីកត្រង់សេមកកាក់វៃមុខភ័យសំដីលយមកចោលហេងសពយ៉ាប់មកដៃ go way មើលទៅវាដូចមានមុខមាត់យ៉ាត់ស្បែកជើងផ្ទាត់បែកមាត់ផោះគេគេឃើញខ្ញុំខ្មៅគេថាខ្ញុំឆៅប៉ុន្តែបេះដូងខ្ញុំកាន់តែបិចខ្ញុំធ្វើលើគេថាខ្ញុំឡប់បើគេនេះស្អប់ឲ្យធ្វើយ៉ាងម៉េចគេមានលុយគេថាគេលយគេថាយើងសយដឹងធ្វើយ៉ាងម៉េចពួកអាចឆ្កែនេះបានតែឈួតបើវាប្រឹងអួតពួកអាចឆ្កែមានល្បិចគេឃើញខ្ញុំខ្មៅគេថាខ្ញុំឆៅប៉ុន្តែបេះដូងខ្ញុំកាន់តែបិចខ្ញុំធ្វើលើគេថាខ្ញុំឡប់បើគេនេះស្អប់ឲ្យធ្វើយ៉ាងម៉េចគេមានលុយគេថាគេលយគេថាយើងសយដឹងធ្វើយ៉ាងម៉េចពួកអាចឆ្កែនេះបានតែឈួតបើវាប្រឹងអួតពួកអាចឆ្កែមានល្បិច។